បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាលោកយឹមតស្រង់ចេញមុខវែកញែកដើម្បីបងប្អូនបានច្បាស់លាស់អំពីតម្លៃខ្លួនតន់ច័ន្ទសីមាប្រមាណមួយសប្តាហ៍មុនមានការភ្ញាក់ផ្អើលខ្លាំងក្រោយពេលលេចឮដំណឹងថាតន់ច័ន្ទសីមាមានតម្លៃខ្លួនសម្រាប់ការច្រៀងតាមកម្មវិធីនានារហូតទៅដល់ 20,000 ដុល្លារអាមេរិកហើយនៅពេលនេះលោកយឹមតស្រង់ដែលជាមេកាយរបស់តារាចម្រៀងរូបនេះបានចេញមុខមកនិយាយដោយផ្ទាល់លោកយឹមតស្រង់នៅតែអះអាងថារឿងតម្លៃខ្លួនរបស់តារាចម្រៀងស្រីជួមុខរូបនេះពិតជាមានតម្លៃខ្លួនរហូតទៅដល់ 20,000 ដុល្លារអាមេរិកពិតមែនដែលជាតួលេខខ្ពស់បំផុតសម្រាប់សិល្បករក្នុងស្រុកក៏ប៉ុន្តែថាតួលេខនេះមិនត្រូវគ្រប់កម្មវិធីនោះទេលោកបានបញ្ជាក់ថាបើនិយាយអំពីរឿងផ្ដោតវិញគឺយើងផ្ដោតទៅលើការប្រគំមន្ត្រីធំធំដែលយើងដាក់តម្លៃត្រឹម 5,000 ដុល្លារសម្រាប់កម្មវិធីតូចតូចដែលមិនមែនជាការប្រគំមន្ត្រីគឺយើងដាក់តម្លៃខ្លួន 20,000 ដុល្លារនេះជាការបញ្ជាក់យ៉ាងច្បាស់ច្បាស់ពីសំណាក់លោកយឹមតស្រង់ប្រភេទកម្មវិធីតូចៗដែលនាយកគ្រប់គ្រងផលិតកម្ម Galaxy Novatra លើកឡើងនេះគឺសំដៅលើកម្មវិធីមង្គលការនិងពិធីជប់លៀងនិងខួបកំណើតក៏ប៉ុន្តែជាកម្មវិធីរបស់អ្នកដែលមានជីវភាពប្រសើរខ្លាំងឬហៅម្យ៉ាងទៀតថាត្រកូលអភិជនអញ្ចឹងហើយបើគាត់ពេញចិត្តចង់បានសីមាតម្លៃប៉ុណ្ណឹងគឺគាត់អាចធ្វើទៅបានតស្រង់បានបន្ថែមទៀតថាតម្លៃទាបជាងនេះមានតារាចម្រៀងផ្សេងក្នុងស្រុកច្រើនបានកំណត់រួចហើយដូច្នេះហើយតារាចម្រៀងរបស់លោកគឺមានស្តង់ដារតម្លៃហត់នឿយសម្រាប់កម្មវិធីតូចៗទាំងនោះផ្សេងទោះជាយ៉ាងណាក្តីដូចប្រាប់ខាងលើលោកយឹមតស្រង់បញ្ជាក់ថានេះជាកម្មវិធីដែលគណៈគ្រប់គ្រងផលិតកម្មមិនផ្ដោតខ្លាំងនោះទេលោកថាផលិតកម្មចង់ឲ្យតារាចម្រៀងទំនេរពីការងារនោះច្រើនជាងប្រសិនបើតម្លៃពលកម្មទាបជាងនោះត្បិតថាខាងផលិតកម្មក៏មានការងារផ្សេងផ្សេងទៀតជាច្រើនសម្រាប់ឲ្យតារាចម្រៀងរបស់ខ្លួនទាំងអស់ធ្វើក្រៅពីច្រៀងដែលអាចឲ្យពួកគេអាចរកកម្រៃបានខ្ទង់ម៉ឺនដុល្លារបន្ថែមទៀតនៅក្នុងមួយខែមួយខែបាទនេះគឺជាការលើកឡើងរបស់លោកយឹមតស្រង់ដែលជាអ្នកគ្រប់គ្រងទូទៅរបស់ផលិតកម្ម Galaxy Novatra ហើយខ្ញុំបាននឹងធ្វើការពន្យល់ទៅដល់ពុកម៉ែបងប្អូនឲ្យបានជ្រាបថាកម្មវិធីតូចៗដែលលោកយឹមតស្រង់សម្ដៅដល់3កម្មវិធីដូចជាពិធីជប់លៀងមង្គលការនិងខួបកំណើតគឺផលិតកម្មមិនចង់ឲ្យតន់ច័ន្ទសីមាចេញទៅច្រៀងនោះទេក៏ព្រោះថាយកពេលវេលាដែលទំនេរពីការច្រៀងតាមកម្មវិធីតូចៗនេះដើម្បីធ្វើការក្នុងផលិតកម្មដែលភាគច្រើននោះគឺយើងឃើញច្បាស់តាមរយៈការប្រម៉ូតបាននៅអចលនៈទ្រព្យរបស់ក្រុមហ៊ុននេះដូច្នេះហើយតន់ច័ន្ទសីមាអាចរកចំណូលបានច្រើនជាងការច្រៀងកម្មវិធីតូចៗដែលតារាទូទៅច្រៀងចំណែកកម្មវិធីបាសធំៗដូចជាការប្រគំតន្ត្រីតាមខេត្តគឺគេកំណត់យក 5,000 ដុល្លារដែលតម្លៃខ្លួននេះខ្ពស់ជាងលោកខេមរៈស្រីមុននិងលោកព្រាបសវត្ថទៅទៀតព្រោះថាផលិតកម្ម Galaxy Novatra ឡង់សេតារាចម្រៀងរូបនេះច្រើនជាងគេទាំងការចេញបទចម្រៀងការថត MVលើសពីនេះទៅទៀតលោកយឹមតស្រង់ដែលជាអ្នកគ្រប់គ្រងរបស់ផលិតកម្មនេះនឹងទទួលបានតម្លៃ 20% ពីការចិញ្ចៀនរបស់តន់ច័ន្ទសីមានៅក្នុងមួយលើកដូច្នេះហើយទើបបានជាក្រុមហ៊ុនកំណត់យកតម្លៃខ្ពស់បែបនេះបាទដូច្នេះសម្រាប់ព័ត៌មានបាទទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាស្រីអូនទិញឡាន570សេរីឆ្នាំ2021និងពេជ្រជូនអ្នកមានគុណក្នុងថ្ងៃខួបកំណើតកូនស្រីមហាជនអ្នកគាំទ្រប្រកាសជាធ្លាប់ឃើញហើយពីសកម្មភាពមនុស្សធម៌របស់អ្នកលក់អនឡាញល្បីឈ្មោះស្រីអូននៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ក្នុងនោះគេបានដាក់ងារនាងថាជារាជនីចិត្តធម៌ថែមទៀតផងលើសពីនោះអ្នកលក់អនឡាញរូបនេះមិនត្រឹមតែធ្វើបុណ្យជាមួយនឹងអ្នកក្រីក្រលំបាកនិងសង្គមតែម្យ៉ាងនោះទេតែរូបនាងត្រូវបានមហាជនអ្នកគាំទ្រសរសើរថាស្រីអូនគឺជាកូនស្រីដ៏កតញ្ញូថែមទៀតផងព្រោះជារឿយៗគេតែងតែឃើញរូបនាងបង្ហាញអំពីការដឹងគុណ
និងទំហំចិត្តនៃក្តីស្រឡាញ់ជូនឪពុកម្ដាយរបស់ខ្លួននិងស្វាមីថែមទៀតផងជាក់ស្ដែងនៅថ្ងៃទី10ខែធ្នូឆ្នាំ2020ខាងមុខនេះដែរជាថ្ងៃកំណើតកូនស្រីរបស់នាងនិងជាថ្ងៃខួបអាពាហ៍ពិពាហ៍គម្រប់3ឆ្នាំរបស់ខ្លួនអ្នកនាងស្រីអូនក៏បានជូនជាកាដូយ៉ាងមានតម្លៃជូនទៅដល់អ្នកមានគុណផងដែរក្នុងនោះនាងបានទិញឡានទំនើបលុចស៊ីស570សេរីឆ្នាំ2021ជូនឪពុកនិងគ្រឿងពេជ្រជូនទៅដល់ម្ដាយបង្កើតនិងម្ដាយក្មេកផងដែរអ្វីដែលកាន់តែរំភើបនោះស្រីអូនបានបង្ហោះសារលើវីដេអូផ្ដាំផ្ញើមហាជនទៀតថាកាដូឡាន570និងពេជ្រជូនអ្នកមានគុណក្នុងថ្ងៃខួបកំណើតកូនស្រីលោកហត់នឿយយូរហើយដល់ពេលដែលលោកទាំង3សោយសុខម្ដងចង់បានអ្វីក៏កូនផ្ដល់ជូនលោកទាំង3បានប៉ាម៉ាក់និងម៉ាក់ក្មេកជាកម្លាំងចិត្តរបស់កូនសូមកុំទុកអ្នកមានគុណចោលព្រោះគាត់ស្រឡាញ់កូនកូនណាស់បាទនេះគឺជាសារមួយរបស់ស្រីអូនដែលដាស់តឿនទៅដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែមានមេដាបៃតាដែលអាចថែរក្សាគាត់បានគឺកុំបណ្ដោយឲ្យពេលវេលាកន្លងផុតទៅព្រោះថានេះគឺជាទង្វើមួយដែលជាការដឹងគុណទៅដល់អ្នកមានគុណរបស់យើងហើយអំពើទាំងនេះនឹងតបស្នងមកយើងវិញឲ្យជួបតែរឿងល្អល្អនៅក្នុងជីវិតបាទដូច្នេះសម្រាប់ព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាកញ្ញាលៀងសុផាឡានជំរះចងល់អ្នកគាំទ្រជាជីកសួររឿងរូបកាយប្រែប្រួលនេះពេលថ្មីថ្មីនេះស្រាប់តែផ្ទុះនឹងការងឿឆ្ងល់និងមានក្តីមន្ទិលជាជីកសួរត្រង់ត្រង់ពីសំណាក់អ្នកគាំទ្រចំពោះភាពខុសប្លែកនៃរូបរាងកាយនិងរូបសម្រស់របស់តារាចម្រៀងស្រីម្ចាស់បទល្បីដំបូងភ្លឺឡើងបាត់ស្នេហ៍កញ្ញាលៀងសុផាឡានរហូតតារាស្រីរូបនេះក៏បានចេញមុខបកស្រាយបំភ្លឺការពិតដើម្បីជំរះចងល់ដោយមិនមានចេតនាបិទបាំងនោះទើបតារាចម្រៀងស្រីរបស់ផលិតកម្មហងមាសកញ្ញាលៀងសុផាឡានចេញសារលើគណនី Facebook របស់ខ្លួនដោយបង្ហើបថាឆ្លៀតនិយាយបន្តិចសិនណាមានប្អូនប្អូនឆាតមកសួរខ្ញុំរឿងមុខរបស់ខ្ញុំមានហ្វេនសួរថាសួរស្ដីបងឡែនសួរកំខាំងណាបងព្រោះមុខបងខុសពីមុនឆ្ងាយណាស់ទាំងរូបរាងទៀតតើមុខបងមានតកែសម្ផស្សទេកំខាំងណាបងគ្រាន់តែគ្នាពួកខ្ញុំភ្នាល់គ្នារឿងមុខរបស់បងមកយូរហើយតែមិនហ៊ានសួរបងទេនេះដាច់ចិត្តឆាតទៅបងគិតថាបងក៏មិនចូលមើលទេអរគុណបងទុកជាមុនកញ្ញាលៀងសុផាឡានបានបន្តថាបងខ្លួនឯងក៏បងអត់ដឹងដែរប្អូនបងក៏មិនលាក់បាំងអីប្អូនដែរមិនដឹងប្អូនជឿឬក៏មិនជឿទេសម្រាប់មុខមាត់របស់បងគឺបងកាត់តែស្លាប់ច្រមុះទេហើយនិយាយអំពីរឿងស្លាប់ច្រមុះទម្រាំដាច់ចិត្តកាត់វាចូល78ឆ្នាំហើយទម្រាំសម្រាប់ចិត្តកាត់វាចេញព្រោះមានការជំរុញច្រើនអ្នកបងជាមនុស្សខ្លាចមជ្ឈលណាស់មិនចង់ស្រមៃពេលខ្លួនឯងកាត់ស្លាប់ច្រមុះពេលនោះទេទម្រាំបានសម្រេចអរគុណប្អូនប្អូនដែលតាមដានលើរូបសម្រស់របស់បងបងមិនបានខឹងប្អូនប្អូនទេស្រឡាញ់ប្អូនប្អូនទាំងអស់គ្នាថ្លែងដោយគ្មានចេតនាលាក់លៀមមហាជនកញ្ញាលៀងសុផាឡែនបានប្រាប់ភ្នំពេញប៉ុស្តិ៍ថាខ្ញុំមិនមែនជាមនុស្សដែលចូលចិត្តលាក់បាំងទៅនឹងរឿងនេះឡើយហើយខ្ញុំក៏បានប្រាប់ដល់ពួកគាត់ដោយត្រង់រួចហើយថានាងខ្ញុំមិនបានកែសម្ផស្សទាំងស្រុងទៅលើផ្ទៃមុខឡើយខ្ញុំគ្រាន់តែមានការកែស្លាប់ច្រមុះបន្តិចដែលបងប្អូនមើលទៅឃើញខុសប្លែកនេះឯងចំពោះខ្ទង់ច្រមុះវិញនាងខ្ញុំមិនបានកែឬក៏ដូរនោះទេបាទនេះគឺជាការលើកឡើងរបស់លៀងសុផាឡែនដែលនៅពេលបច្ចុប្បន្នជាតារាចម្រៀងរបស់ផលិតកម្មហងមាសហើយចំពោះតារាចម្រៀងរូបនេះគឺមានភាពប្រែប្រួលខ្លាំងចាប់តាំងតែពីតារាស្រីរូបនេះបានលេចលឺដំណឹងស្នេហាជាមួយនឹងតារាចម្រៀងប្រុសម្នាក់ដែលត្រូវបានប្រពន្ធដើមចោទថាដណ្ដើមប្តីរបស់គេមកម្ល៉េះបាទដូច្នេះសម្រាប់ព័ត៌មានបទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី4ក្រោមចំណងជើងថាពិតជាប្រពៃណារ៉ូលីនសុកចិត្តលះបង់ធ្វើរឿងសំខាន់ទាំងនេះដើម្បីសុវត្ថិភាពអ្នកម្ដាយចាស់ដោយសារបញ្ហា COVID-19 នៅក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកា
នៅតែបន្តរីករាលដាលនោះតារាចម្រៀងដែលមានទេពកោសល្យខ្ពស់រ៉ូលីនបានសម្រេចធ្វើរឿងមួយនេះដើម្បីសុវត្ថិភាពអ្នកផ្ទះរបស់ខ្លួនជាពិសេសម្ដាយចាស់ដែលមានវ័យច្រើនទៅហើយបើទោះបីជាដឹងថាបាត់នឹងប្រាក់ចំណូលមួយផ្នែកធំក៏ពិតមែនតែនៅក្នុងរដូវកាលនេះរ៉ូលីនបានសម្រេចចិត្តថាផ្អាកទទួលការងារមួយរយៈដោយនៅក្នុងនោះរ៉ូលីនបានបញ្ចេញអារម្មណ៍ថាអ្វីដែលខ្ញុំបារម្ភបំផុតគឺមិនមែនខ្លួនឯងទេគឺម្ដាយចាស់ដែលនៅផ្ទះបើអាចចង់ឈប់ទទួលថតមួយរយៈសិនហើយការលើកឡើងរបស់រ៉ូលីនក៏មានអ្នកគាំទ្រជាច្រើនក៏ដូចជាមិត្តភ័ក្តិបានគាំទ្រថាល្អហើយសម្រាប់សិនទៅដើម្បីសុខភាពមនុស្សជាទីស្រឡាញ់គួរដឹងថារ៉ូលីនត្រូវបានគេចាត់ទុកជាអ្នកសិល្បៈដែលមានសមត្ថភាពម្នាក់ដែលអាចច្រៀងបទចម្រៀងស្រីក៏បានហើយប្រុសក៏បានមួយរយៈចុងក្រោយនេះរ៉ូលីនកាន់តែមានទីផ្សារក្រោយពេលមានសម្រស់នឹងការតុបតែងខ្លួនកាន់តែស្រស់ស្អាតប្លែកជាងមុនសូមបញ្ជាក់ថាបន្ទាប់ពីម្ដាយបង្កើតបានលាចាកលោករ៉ូលីនចាប់ផ្ដើមយកចិត្តទុកដាក់ទៅលើម្ដាយចិញ្ចឹមហើយនៅពេលនេះសូម្បីតែសកម្មភាពផ្សេងៗក៏តារាភេទទី3រូបនេះតែងតែបង្ហាញជាមួយនឹងអ្នកមានគុណផងដែរបាទសម្រាប់ព័ត៌មានទី4ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង